There's so many nights wondering where you've been. Now I know I'll never waste my time again. You're too busy breaking us to understand. Let me fit up there. អូខេសួស្តីអ្នកនាងវល់ត្រឡប់មកវិញជាមួយខ្ញុំមកប្រុសស្មីអូខេអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងធ្វើការមកប្រាប់ពីរបៀបធ្វើឲ្យខ្សែកាពីឡើងទៅតែតបាល់ជ្រុងនិងបាល់ព្រីគិកហ្នឹងហើយអូខេតោះឥឡូវយើងទៅចាប់ដើមអ្នកនាងអូខេមកចាប់ដើមខ្ញុំប្រាប់អ្នកនាងឲ្យសិនហ្នឹងហើយដោយសារតែឥឡូវខ្ញុំវល់អញ្ចឹងខ្ញុំមិនសូវបានចេញវីដេអូហ្នឹងហើយអត់សូវមានពេលហ្នឹងហើយអូខេហើយខ្ញុំដូរក្រុមសិនដើម្បីនេះស្រួលមើលកាឡាផលអូខេហ្នឹងហើយហ្នឹងហើយវិធីនេះគឺងាយស្រួលទេហ្នឹងហើយគ្រាន់តែយើងដាក់កាឡាកោ3រូបកុំឲ្យឡើងទៅកាឡាកោណាដែលយើងចង់ដាក់ហ្នឹងហើយសម្រាប់ខ្ញុំគឺខ្ញុំយកសាយកាពីអូខេយើងចូលកន្លែងធីមរបស់យើងហ្នឹងហើយតោះអូខេយើងចូលកន្លែងធីមរបស់យើងហើយបន្តមកទៀតនេះចុចកន្លែងរូប logo ហ្នឹងមកនេះបាទចុចកន្លែងរូប logo មកនេះយើងរូប logo លីពូលហ្នឹងអូខេហ្នឹងហើយហើយយើងចុចតាមសញ្ញាខ្ញុំអូសតាមហ្នឹងនឹងចុចកន្លែងហ្នឹងអូខេហើយយើងចាំមើលទៀតអូខេហ្នឹងហើយយើងអូសមកក្រោមយើងឃើញកន្លែង player ស្អីគេនេះលេខ1លេខ2លេខ3ហ្នឹងហើយហើយយើងជ្រើសយកលេខ1លេខ1លេខ2លេខ3ទាំងអស់ហ្នឹងសម្រាប់ខ្ញុំគឺខ្ញុំដាក់បណ្ឌិតព្រោះឯខ្សែកាពីហ្នឹងខ្ពស់ហ្នឹងហើយអូខេចឹងខ្ញុំយកបណ្ឌិតហើយអាទី2គឺខ្ញុំយកធីកូស៊ីលវ៉ាហ្នឹងហើយអង់ឡែងណាបន្ទុកច្រើនណាបណ្ឌិត91ធីកូស៊ីលវ៉ា989ហើយនៅមួយទៀតកណ្ដាលកខ្ញុំយកអាទី3នៅក្រោយគេអស់នេះនៅមុខគេបណ្ឌិតនៅទីបន្ទាប់កណ្ដាលគេគឺធីកូស៊ីលវ៉ានៅចុងក្រោយគេខ្ញុំយកកាស៊ីមីរ៉ូហ្នឹងហើយអូខេឥឡូវយើងចុចចេញសិនហ្នឹងហើយតបចុចចេញហើយយើងចុចនេះ save វាហ្នឹងហើយចុច save អូខេចុច save ហើយហ្នឹងឥឡូវយើងចុច save សិនទៅអូខេហើយនេះយើងចូលដល់កន្លែងហាត់ហ្នឹងហើយយើងចុចកន្លែងបើជ្រុងសិនហ្នឹងហើយចាំតិចចាំអត់ទេសិនហ្នឹងហើយអូខេចាំតិចដោយសារតែទូរស័ព្ទខ្ញុំវារៀងតាក់តាក់អញ្ចឹងហើយពិបាកមើលបន្តិចហ្នឹងហើយអូខេតោះហើយខ្ញុំដាក់រូបភាពយឺតឲ្យមើលតោះអូខេអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងហើយអ្នកគ្នាហើយអ្នកគ្នាឃើញខ្សែកាពីមាន3អ្នកហ្នឹងចាំខ្ញុំដាក់សញ្ញាឲ្យមើលហ្នឹងហើយដាក់សញ្ញាឲ្យមើលអូខេអញ្ចឹងគឺវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងហើយអ្នកគ្នានេះបាទតែចូលអូខេអញ្ចឹងអ្នកគ្នាមកពេញចិត្តនឹងវីដេអូនេះកុំភ្លេចចុច like ហើយចុច subscribe ឲ្យមើលផងអូខេ